ថ្ងៃនេះមានមហូបពិសេសមួយទៀតគឺមឹកឆាម្រេចណាមឹកឆាម្រេចហ្នឹងយើងដាក់ម្រេចខ្ចីក៏បានម្រេចម៉ត់ក៏បានហើយយើងខ្ញុំចូលចិត្តម្រេចម៉ត់ទេមានមឹកហ្នឹងកន្លះកន្លោបងប្អូនមឹកជាប់ណាសោះស្វះពងពងណាមឹកពងយើងឆ្ងាញ់មែនទេបងប្អូនហើយមានជាមួយនឹងគ្រឿងសាតេគ្រឿងនេះគឺសំខាន់មែនទេឈួយណាតោះដល់មានតែឆាតែអស់ទេបងប្អូន Okay. Cô đã chán đấy bọn con.